បាទសួស្តីអ្នកទាំងអស់គ្នាបាទថ្ងៃនេះវិលមកជួបគ្នាជាថ្មីម្ដងទៀតហើយបាទនៅ channel របស់ខ្ញុំបាទ Amazing Poipet បាទអ្នកទាំងអស់គ្នាបាទនេះគឺជាបតោងសោស្បែកសុទ្ធបងប្អូនណាដូចជានីស្បែកដែលយើងសោកាត់ធ្វើកាបូបគឺក៏ខ្សែក៏បាទដែលនៅសល់មិនដឹងថាយើងធ្វើអីកើតទេណាអញ្ចឹងយើងយកមកច្នៃធ្វើបតោងសោបាទហ្នឹងហើយយើងច្នៃយើងលក់បានចំនួន1ប្រហែលជា$4ដែរបាទពីស្បែកសុទ្ធហើយបតោងមួយនេះធ្វើចំណាយពេលអស់រយៈពេលប្រហែលជា15នាទីបងប្អូនបាទតែឥឡូវផឹកតែមួយសិនបាទហើយតោះមកខ្ញុំនឹងបង្ហាញវីដេអូឲ្យបងប្អូនទស្សនាលេខពីរបៀបធ្វើបាទ